ឲ្យកិរិយាធ្វើបទនមស្ការដល់សង្ខេបសង្ខេបបែបខ្លីមកប៉ុណ្ណេះនេះសូមភយន្តរាយទាំងឡាយទាំងពួងដែលកើតមានឬក៏បំរុងនឹងកើតមានដល់ខណ្ឌសន្តានប្រកណ្ណប្រគុណចាស់ញាតិញោមពុទ្ធបរិស័ទសាធុសប្បុរសប្រសិទ្ធទាំងឡាយនោះសូមឲ្យបវៈជាចេញឆ្ងាយចាប់ពីពេលនេះតរៀងទៅអេតេនៈសច្ចវច្ចេនៈវុទ្ធិហោន្តុសប្បទាដោយអានុភាពនៃការតាំងបដ្ឋមសការមកប៉ុណ្ណេះនេះសូមសរីសួស្តីជ័យយមង្គលវិបុលសុខមហាប្រសើរកើតកានចម្រើនមានដល់ប្រគុណចាស់ញាតិញោមសាធុសប្បុរសប្រុសស្រីឲ្យបានសັບសັບកាលតរៀងទៅអ៊ីតោបរាំងធម្មង្ទេសិសាមិលំដាប់លំដោយក្រោយអំពីការធ្វើបដ្ឋមសការខ្ញុំកណាតអាត្មាបានកាសដើម្បីលើកឡើងនៅព្រះធម៌ទេសនាជាធម្មទានដើម្បីជាការតបស្នងឆ្លងសទ្ធាចំពោះម្ចាស់ដើមទានប្រធាននៃម្ចាស់ផ្ដើមបុណ្យធម្មតាថ្ងៃនេះគឺជាថ្ងៃ13កើតខណើតខែកដឹកឆ្នាំវកអធស័កពុទ្ធសករាជ2560ត្រូវនឹងថ្ងៃសៅរ៍ទី12ខែវិច្ឆិកាឆ្នាំ2016នៅនឹងគេអដ្ឋានរបស់លោកស្រីជាសកុននៅក្នុងភូមិតោលឃុំរវៀងស្រុកសំរោងខេត្តតាកែវបានប្រតិធ្វើកម្មវិធីបុណ្យគម្រប់7ថ្ងៃដើម្បីឧទ្ទិសកុសលជូនលោកគ្រូសោមសម្បត្តិដែលត្រូវជាកូនដែលត្រូវជាស្វាមីដែលត្រូវជាឪពុកដែលត្រូវជាបងដែលត្រូវជាប្អូនដែលត្រូវជាសាច់ញាតិបានលាយើងពីលោកនេះទៅកាន់លោកខាងមុខអ្នកផ្ដាំបុណ្យនៃកម្មវិធីនេះមានរេនាមដូចខាងក្រោមទី1គឺអបាសកឡុងសោមនិងអបាសិកាតឹមហិនត្រូវជាឪពុកត្រូវជាម្ដាយនៃសពឯណាញោមសោមឯណាញោមហិននេះញោមហិនណាញោមសោមនៅនោះហ៎បងអបាសកម៉ែនទូចអបាសិកាលរុនត្រូវជាឪពុកក្មេកម្ដាយក្មេកនៃសពឯណាញោមទូចញោមរុនណាញោមទូចហ៎ណាញោមរុននេះញោមរុនបងលោកស្រីជាសកុនត្រូវជាភរិយានៃសពណាបងស្រីបងយុវជនសំសម្បត្តិរតនៈត្រូវជាកូនយុវតីសំសម្បត្តិរក្សាត្រូវជាកូនអូនណាស្កុមារាសំសុវាសនាត្រូវជាកូននៅកុមារាប្រមាណរូបនេះមានសទ្ធាធ្វើបុណ្យ7ថ្ងៃទិសកសលជូនដល់លោកគ្រូសោមសម្បត្តិមុននឹងលើកឡើងនៅព្រះធម៌ទេសនាជាធម្មទានខ្ញុំគណៈអាត្មាក្នុងនាមព្រះសង្ឃលោកអាចារ្យគណៈកម្មការវត្តប្រាសាទនាងខ្មៅក្នុងនាមព្រះសង្ឃទាំង418អង្គក្នុងនាមប្រគុណម្ចាស់មនិបាឡោជួនកកដាកញ្ញុស្ថានីយ៍វត្តសុពលឺត្រៃរតក្នុងនាមប្រគុណចាស់ផត្យបណ្ឌិតោផនវុធីប្រគ្រូចៅអធិការវត្តប្រាសាទនាងខ្មៅប្រសង់គ្រប់អង្គសូមសម្ដែងនៅសមានតុកសោកស្ដាយយ៉ាងក្រៀមក្រំជាទីបំផុតចំពោះក្រុមគ្រួសាររបស់លោកគ្រូសោមសម្បត្តិចំពោះបងស្រីជាសកុនដែលបានបាត់បង់លោកឪពុកដែលបានបាត់បង់កូនជាទីស្រឡាញ់បានបាត់បង់ស្វាមីជាទសរទ្រូងនៃគ្រួសារបាត់បង់លោកឪពុក
ដែលជាទីសង្ឃឹមរបស់គ្រួសារដែលអានិភាពដែលខ្ញុំកណាអាត្មាបានសាងភ្នោះប្រសង់គ្រប់អង្គវត្តប្រាសាទនេះខ្មៅបានសាងភ្នោះបនកសលដែលពួកអាត្មាបានសាងទាំងបានបានជាពិសេសគឺបនកសលដែលកើតអំពីបនកឋិនទានដែលអាត្មាបានធ្វើនៅវត្តវេលវ័នហើយអាត្មាទៅសំដែងពធនៅវត្តមហានាមស្លារមមុននេះសូមបនកសលទាំងអស់នេះបដិសស្ថានជូនចំពោះលោកគ្រូសោមសម្បត្តិសូមឲ្យលោកគ្រូបានទៅកើតក្នុងសុគតិភពរួចផុតចាក់ទុកកើតនៅក្នុងទីដ៏បរមសុខជាភយោភិបតរៀងទៅថ្ងៃនេះខ្ញុំកណាអាត្មាបានឱកាសជួបញាតិញោមភូមិតោលម្ដងទៀតបន្តពីថ្ងៃមុននោះផ្ទះហើយណាខាងកើតហ្នឹងហ៎បាទសំដែងពធបានប្រមាណជាចិត្ត1ម៉ោងឥឡូវថ្ងៃនេះមកសំដែងពធបុណ្យខួប7ថ្ងៃលោកគ្រូសោមសម្បត្តិនឹងទៅទៀតហើយញាតិញោមសត្វតែស្ដាប់ពធអាត្មាមែនតែនទៅមិនដឹងទេអីឲ្យញោមស្ដាប់ទេនេះមែនតាញាតិញោមនឹងទេអីឲ្យញោមស្ដាប់បើស្រិតតែស្ដាប់ប៉ុស្តិ៍វិទ្យុរាល់ថ្ងៃក៏ប៉ុន្តែខ្ញុំកណាអាត្មានឹកឃើញចាប់ផ្លឹកចំពោះកាយវិការរបស់លោកឪពុកលោកឪពុកបង្កើតលោកឪពុកក្មេកអ្នកម្ដាយបង្កើតអ្នកម្ដាយក្មេកភរិយានិងកូននិងញាតិមិត្តទាំងអស់ដែលខំលះបង់ធនធានយកមកធ្វើបុណ្យជូនស្វាមីជូនក្រុមគ្រួសារនេះវេលានេះអាត្មានឹកឃើញពធមកកន្លែងហើយពធនេះអាត្មាជឿថាញាតិញោមបែបមិនទាន់បានស្ដាប់ទេអឺអត់ដែលបានស្ដាប់ទេធនហ្នឹងដោយមករយៈមុនអាត្មាដឹងព័ត៌មានថាញាតិញោមភូមិតោលនេះផ្លូវចាប់ពីប្រាសាទនាងខ្មៅមកលិចមកភូមិចាមករហូតមករងគ្រោះដោយសារទឹកជំនន់មែនទេលិចផ្លូវពិបាកធ្វើដំណើរភ្លៀងក៏ភ្លៀងខ្យល់ក៏ខ្យល់ព្យុះក៏ព្យុះទឹកជំនន់ក៏ទឹកជំនន់មែនទេអញ្ចឹងអាត្មាសូមលើកធម៌មកកន្លែងដែលអាត្មាសូមប្រៀបធៀបជាមួយនឹងមនុស្ស4ប្រភេទមនុស្សទី1មនុស្សខ្យល់ព្យុះមនុស្សទី2មនុស្សខ្យល់អុកស៊ីហ្សែនមនុស្សមួយទៀតមនុស្សទឹកជំនន់មនុស្សមួយប្រភេទទៀតមនុស្សទឹកសន្សើមញាតិញោមស្គាល់ទឹកសន្សើមទេញោមស្គាល់ខ្យល់អុកស៊ីហ្សែនទេស្គាល់ទេញោមស្គាល់ខ្យល់ព្យុះទេស្គាល់ទឹកជំនន់ទេស្គាល់ដែលស្ដាប់ធរហ្នឹងហ៎អត់ទេណាហើយក៏រយៈពេកធរហ្នឹងមិនរយៈពេកទេណាប៉ុន្តែអាត្មាគិតថាធរហ្នឹងសំដែងហើយញោមសនុកយល់ហើយបើធៀបជាមួយនឹងតតិភាពសង្គមនេះអល់ថ្ងៃហ្នឹងញាតិញោមបែប
បែបឆាប់យល់ច្រើនណាព្រះធម៌នេះប្រសិនបើក្មួយក្មួយដែលនៅក្មេងស្ដាប់ប្រហែលជាអាចតម្រង់ផ្លូវបានខ្លះណែនេះញាតិញោមប៉ុន្តែតោះស្ដាប់មកតោះតស្ដាប់កំឡោឡាកំប៉ណាំងទេមួយលោកណែបើប៉ណាំងទេមួយលោកស្មាឈប់ទេឲ្យទេម្ដងណែនតាឥឡូវអាត្មាលើកមនុស្សទី1មនុស្សចង់ស្ដាប់មនុស្សអីញោមចង់មកស្ដាប់មនុស្សខ្យល់ព្យុះឬក៏មនុស្សអុកស៊ីហ្សែនឬមនុស្សទឹកចំនួនឬមនុស្សទឹកសើមឥឡូវអាត្មាសួរញាតញោមទាំងអស់គ្នារាល់ថ្ងៃនេះញោមរស់បានដោយសារអីយើងដកដង្ហើមរាល់ថ្ងៃហ្នឹងអាហ្នឹងខ្យល់អីខ្យល់អុកស៊ីហ្សែនហើយញោមគាត់ថាអុកស៊ីហ្សែននេះមានសារៈសំខាន់សម្រាប់មនុស្សហ៎សំខាន់ណាស់ណារាល់ថ្ងៃហ្នឹងបើយើងគ្មានអុកស៊ីហ្សែនសម្រាប់ដកដង្ហើមអត់មានអ្នកណារស់ហ៎មែនអត់អុកស៊ីហ្សែននេះមានសារៈសំខាន់ណាស់មិនថាតែមនុស្សហ៎សូម្បីតែសត្វសូម្បីតែរុក្ខជាតិគឺសត្វតែត្រូវការអុកស៊ីហ្សែនសម្រាប់ដកដង្ហើមមែនទេមែនអត់ញាតិញោមចោះបើខ្យល់ព្យុះវិញញាតិញោមត្រូវការខ្យល់ព្យុះហ៎អត់ទេចង់យកខ្យល់ព្យុះមកអោបហ៎នៅសុកសុកអោខ្យល់ព្យុះឲ្យមកបក់ឲ្យចំផ្ទះខ្ញុំមកចង់ហ៎អត់ទេមានតែព្រៀកអង្គទៀតនោះថ្ងៃខ្យល់ព្យុះថ្ងៃមុននិយាយខ្លះគ្រាន់តែបាយអង្គចង់អស់មកកជឿអោ1 2 3 4 5បងវាជេរឲ្យឆ្ងាយឲ្យឆ្ងាយមែនទេហើយទៅស្រុកនោះមែនបើញោមថ្មសួរញោមមើលតើភាពខុសគ្នារវាងខ្យល់ទាំងពីរនេះមួយខ្យល់អុកស៊ីហ្សែនមួយខ្យល់ព្យុះញោមមួយណាមានសារៈសំខាន់ជាងខ្យល់អុកស៊ីហ្សែនឥឡូវនិយាយរឿងហ្នឹងញោមស្ដាប់មានពាក្យមួយគេថាទោះបីជាភ្លៀងខ្លាំងយ៉ាងណាក៏គង់មានថ្ងៃរាំងដែរមែនទេខ្យល់ខ្លាំងយ៉ាងណាក៏គង់តែមានថ្ងៃបក់ផាត់ហួសដែរមែនទេមែនអត់មានពាក្យមួយគេនិយាយថាធ្វើខ្លួនឲ្យដូចខ្យល់អាកាសសัตว์លោកច្រើនណាស់ដកដង្ហើមធ្វើអវ័យពលអវ័យមេត្រីផ្ដើមដោយទឹកសន្សើមស្របដំណាំកុំធ្វើខ្លួនឲ្យដូចខ្យល់ព្យុះខ្យល់កន្ត្រាក់នោះឲ្យបាក់ស្រាំពលគឺបុគ្គលធ្វើបាបកម្មសាងទុកប្រចាំដល់អ្នកស្រុកកុំឲ្យយកភ្លើងទៅលុតភ្លើងភ្លើងគេភ្លើងយើងគឺភ្លើងទុកតែត្រូវយកទឹកជាប្រមុខនិព្វានបរមសុខលលុតទុក្ខាភ្លៀងច្រើនប៉ុណ្ណាគង់តរៀងទុកសែនខ្លាខ្លាំងគង់រសាយដូច្នេះអ្នកមានទុកទាំងឡាយនឹងបានសប្បាយពេលផុតទុកប៉ុន្តែបាត់ទុកមាន2យ៉ាងបាត់មួយមិនរៀងអបាយមុខបាត់មួយរកផ្លូវឲ្យបានសុខកុំឲ្យមានទុកតទៅទៀតអនុមោទនី
ឥឡូវយើងនិយាយអំពីមនុស្សមនុស្សខ្យល់អុកស៊ីហ្សែននិងមនុស្សខ្យល់ព្យុះមែនទេមែនទេតែដូចអ្នកជិះម៉ូតូមិញអុកស៊ីហ្សែននិងខ្យល់ព្យុះមែនអខ្យល់ព្យុះយល់ទេណាយល់ចប់ហើយតែប៉ុណ្ណឹងបានណាអើយល់តែប៉ុណ្ណឹងបានណាឥឡូវគេនិយាយថាធ្វើខ្លួនឲ្យដូចខ្យល់អាកាសសัตว์លោកច្រើនណាស់ត្រូវការដកដង្ហើមមែនទេមានន័យថាយើងធ្វើជាមនុស្សក្នុងនាមជាមនុស្សធ្វើខ្លួនឲ្យមានសារៈសំខាន់សម្រាប់មនុស្សសារៈសំខាន់យ៉ាងម៉េចឲ្យអ្នកដទៃគេត្រូវការឲ្យគេពឹងពាក់យើងបានណាមែនទេញោមដោយខ្យល់អុកស៊ីហ្សែនទេមែនទេខ្យល់អុកស៊ីហ្សែនដែលសំខាន់គឺត្រង់ថាមនុស្សត្រូវការចាំបាច់មិនអាចខ្វះបានទេមែនអត់មែនអត់ដូចញាតិញោមអញ្ចឹងទាំងអាត្មាទាំងញោមទាំងអស់នោះបើអត់មានខ្យល់ដល់ទាំងហើមស្លាប់អស់ហើយមែនទេពេលដែលឈឺរៀបដាច់ខ្យល់គេយកអុកស៊ីហ្សែនយកបំពាក់ដើម្បីឲ្យមនុស្សរស់មែនទេអញ្ចឹងក្នុងនាមជាមនុស្សត្រូវធ្វើខ្លួនឲ្យដូចអុកស៊ីហ្សែនអញ្ចឹងមែនមែនឲ្យអ្នកដតីគេពឹងពាក់យើងបានឲ្យយើងคลายខ្លួនជាមនុស្សសំខាន់សម្រាប់អ្នកដតីឥឡូវឧទាហរណ៍ដូចជាលោកគ្រូសោមសម្បត្តិលោកគ្រូសោមសម្បត្តិមុនគាត់ស្លាប់គាត់ធ្វើគ្រូមែនទេមែនទេអ្នកណាតែរត់តរគាត់ខ្លះកូនសិស្សរាប់រយអ្នកដែលរត់តរលោកគ្រូសោមសម្បត្តិមែនអត់មែនទេឥឡូវបើធៀបលោកគ្រូសោមសម្បត្តិជាខ្យល់ព្យុះឬក៏អុកស៊ីហ្សែនអុកស៊ីហ្សែនសំខាន់ណាស់មែនមែនអើអញ្ចឹងញាតិញោមឥឡូវលោកគ្រូសោមសម្បត្តិគាត់ស្លាប់ទៅបាត់ហើយតែយើងដែលនៅមានជីវិតនេះត្រូវធ្វើខ្លួនឲ្យដូចជាអុកស៊ីហ្សែនអញ្ចឹងឲ្យមានសារៈសំខាន់ឲ្យคลายជាមនុស្សល្អក្នុងសង្គមឲ្យคลายជាមនុស្សល្អក្នុងភូមិក្នុងឃុំឲ្យคลายជាមនុស្សល្អនៅក្នុងផ្ទះមែនអត់ញោមញាតិញោមឥឡូវថ្មអតិហោមនុស្សមួយប្រភេទពេលដែលនៅរស់គេអត់រាប់រកស្រាប់តែពេលស្លាប់ទៅគេអត់ស្ដាយមែនទេអ្នកខ្លះគ្រាន់តែឮសូរថាម្នាក់នឹងស្លាប់គេស្ដាយគេសំណោះគេអាណិតពេញមកភូមិមែនទេតែអ្នកខ្លះទៀតគ្រាន់តែឮសូរស្លាប់សាធុងប់ឲ្យស្លាប់ទៅមែនទេមែនអត់ឃើញទេអ្នកខ្លះពេលដែលស្លាប់ទៅគេស្ដាយគេស្ដាយគេយំគេសោកអ្នកខ្លះទៀតពេលដែលស្លាប់ទៅគេបន់ឲ្យស្លាប់នឹងមិនដូចមនុស្សអីមនុស្សខ្យល់ព្យុះនិងមនុស្សអុកស៊ីហ្សែនមែនទេដូចញាតិញោមអាត្មាលើកឡើងពីដើមគាត់លឺសូរខ្យល់ព្យុះមកសព្រាយអង្គនេះអូ1 2 3ជេរទៅប្រផុតទៅភូមិនេះទៅភូមិនោះក៏មកផ្ទះខ្ញុំមែនអត់មែនអត់ឥឡូវដូចគ្នាមនុស្សអក្រក់អញ្ចឹងមនុស្សអក្រក់អញ្ចឹងញាតិញោមបើសិនជាមានមិត្តភក្តិអូមកថាបើកូនញោមញោមមានកូនញោមចង់ឲ្យកូនសែបគប់ជាមួយមនុស្សល្អឬមនុស្សអក្រក់ឬល្អអញ្ចឹងហ៎មែនទេអើញោមចង់ឲ្យកូនសែបគប់ជាមួយឲ្យកូនញោមសែបគប់ជាមួយមិត្តភក្តិជាមនុស្សខ្យល់អុកស៊ីហ្សែនឬក៏មនុស្សខ្យល់ព្យុះសោះអុកស៊ីហ្សែនអញ្ចឹងខ្យល់ព្យុះហើយនៅអុកស៊ីហ្សែនប្រៀបដូចជាមនុស្សល្អហើយនៅមនុស្សអាក្រក់មែនអត់ខ្យល់ព្យុះកើតមកសម្រាប់តែបំផ្លាញគេហ៎មែនទេ
អ្នកទៅបំផ្លាញគេមែនអត់ឲ្យតែខ្ជុះប៉ះឲ្យរៀបទាំងអស់បាក់ផ្ទះផងបាក់ដើមឈើផងលិចសន្ទូងលិចអីទាំងអស់ប៉ុន្តែខ្យល់អុកស៊ីហ្សែនអត់ដែលមកបំផ្លាញអ្នកណាទេមែនទេមែនទេមានតែត្រូវការអុកស៊ីហ្សែនដូចគ្នាមនុស្សល្អនិងមនុស្សអាក្រក់ខុសគ្នាមនុស្សល្អគឺអ្នកដតីគេត្រូវការចាំបាច់គេរាប់គេអានមែនទេតែបើមនុស្សអាក្រក់គ្រាន់តែឮសូរដើរកាត់មុខផ្ទះគេបិទទ្វារក្រឹបខ្លាចបាត់មន់គេមែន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 រហូតដល់តែឮសូរម្នាក់ហ្នឹងមកផ្ដាំកូនផ្ដាំចៅទៀតនិយាយណែណែណែកុំសរសើរគប់អាមន់ហ្នឹងអាហ្នឹងអត់ល្អទេមែនទេអាហ្នឹងមនុស្សអាក្រក់ហ៎មែនអត់ញោមញោមមានបដៅកូនអញ្ចឹងហ៎ឃើញគេខ្លាចទេឃើញមនុស្សអាក្រក់ហ្នឹងគេខ្លាចទេឃើញគេខ្លាចទេហ្នឹងមិនដូចខ្យល់ព្យុះមែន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 អើហ្នឹងមិនដូចខ្យល់ព្យុះអញ្ចឹងមនុស្សអាក្រក់គឺអញ្ចឹងប្រៀបដូចជាខ្យល់ព្យុះគ្មានអ្នកណាគេស្រឡាញ់ខ្យល់ព្យុះទេឬទេញាតិញោមអើអញ្ចឹងយើងដែលនៅមានជីវិតនេះសូមព្យាយាមកុំធ្វើខ្លួនជាមនុស្សខ្យល់ព្យុះមែនអត់ញាតិញោមហើយមនុស្សខ្យល់ព្យុះនេះណាបើមាននៅចិត្តផ្ទះញោមមិនឲ្យញោមបានសុខទេញោមជឿអត់ញោមជឿអត់មនុស្សខ្យល់ព្យុះទោះបីមិនមែនជាសមាជិកក្នុងគ្រួសារញោមក៏ដោយនៅចិត្តផ្ទះញោមក៏មិនឲ្យញោមបានសុខដែរញោមជឿហ៎មានពាក្យមួយគេនិយាយថាមានអ្នកចិត្តខាងល្អដូចមានមាសមានអ្នកចិត្តខាងអាក្រក់ដូចមានអីដូចមានមីនមីនមីនណាមីនតោនណាមីនណាញោមចូលចិត្តមីនណាអត់ទេមានអ្នកចិត្តខាងល្អដូចមានមាសញោមចូលចិត្តមាសហ៎ចូលចិត្តទេហើយបើថាយាយណាឆ្លើយថាមិនចូលចិត្តដោះតិចណក់កវល់ខ្សែកនតិចបើគេលោកអស់មែនទេអ្នកណាក៏ចូលចិត្តមាសដែរមែនមែនអ្នកណាក៏ស្រឡាញ់មាសអ្នកណាក៏ចូលចិត្តមាសរហូតដល់យាយខ្លះកូនជូនលុយមកអត់ហ៊ានទិញអីហូបអន្សំទុកទិញមាសតែលោកបានមកជីពាក់អង្គេមែនទេអ្នកណាក៏ចូលចិត្តមាសដែរអញ្ចឹងអ្នកដែលចិត្តខាងល្អយើងនេះអ្នកមានយើងមានអ្នកភូមិផងល្អជាមួយយើងនេះដូចមានមាសអញ្ចឹងដូចមានមាសត្រង់ហ្មងមានអវលនេះយកប្រលប់ទុកតរៈយកប្រលប់គេជួយយើងយើងពឹងគេបានមែនទេជួយយកប្រលប់អីយើងពឹងពាក់គេបាននឹងមិនដូចមានមាសមែនទេមែនទេហើយចោះមីនវិញមីនវិញញោមមីនណាមីនគាត់តែឃើញដាវវៀង5គីឡូខ្លាយខ្ទូសមីនមែនមែនញោមឥឡូវបើធៀបជាមួយនឹងមនុស្សដែលដូចមីនយ៉ាងម៉េចវិញមនុស្សអ្នកចិត្តខាងអាក្រក់ដូចមីនយ៉ាងម៉េចបើថាយើងមានរវល់នៅក្នុងផ្ទះចង់ចង់យើងមានម៉ែឪចាស់កំពុងតែឈឺកំពុងតែចាំដង្ហើមយើងនេះកំពុងតែកើតទុកគ្រប់គ្នាមុនលោកមកសោតធွာកាវតាគាត់ទៅលឺសោឯងយកចាស់ចាស់មកសោតកាវតាសោតស្មូនបន្តិចអ្នកចិត្តខាងយើងដែលមីននោះអូយខ្លាចខ្មោចយាយហ្នឹងណាដឹងស្អីទេដេកមលក់ទេអាស្មូតស្អីគេអញឆ្លងដល់ឡាហើយទៅពេលឆ្លងគេធ្វើម៉េចអ្នកខ្លះគេចាក់ធុងបាសដូងក្តាំងដូងក្តាំងដូងក្តាំងមែនទេហើយយើងនេះយើងអ្នកចិត្តខាងយើងកំពុងតែកើតទុកទេម៉ែយើងកំពុងតែឈឺធ្ងន់ដែរមែនអត់ញោមនោះគេជប់លៀងគេចាក់ធុងបាសអ្នកឈឺល្មមល្មមគ្រាន់តែឮសូរអាបាសដូងដូងហ្នឹងបើថាប្រុងរស់បាន5ថ្ងៃទៀតត្រូវស្លាប់យប់ហ្នឹងហ៎
មែនអត់ញោមមិនជឿញោមញោមជាចំណាស់ចំណាស់ហ្នឹងញោមសាក់ទៅឈរមុខធំបាសគេមើលមិនកាំងបេះដូងមែនអត់មែនអត់នឹងមិនដូចមីននឹងមិនដូចមីនមែនអត់យើងកំពុងតែមានទុកបើថាមិនបានបើជួយម្លែកទៅកុំរំខានកុំរំខានគ្នានឹងដូចមីននឹងដូចមីនមែនទេអញ្ចឹងមានអ្នកចិត្តខាងល្អដូចមានមាសមានមាសត្រង់តែយើងចេះជួយទុកតរៈគ្នានេះឈឺយុបប្រលប់ព្រោះអារឿងឈឺរឿងចាស់រឿងស្លាប់មិនតែផ្ទះហ្នឹងទេអ្នកណាក៏មានដែរក៏មុននៃក្រោយតែយ៉ាងអត់ញោមមែនអត់យើងជួយម្លែកគ្នាទៅតាមលទ្ធភាពយើងអាចជួយអីបានយើងជួយនឹងទៅយើងធ្វើអីបានយើងធ្វើនឹងទៅហើយអាចធ្វើនឹងមិនអត់ប្រយោជន៍ទេណាបានបុណ្យណានៅក្នុងពុញ្ញកិរិយាវត្ថុ10ហ៎បាយាវចៈមយៈគ្រាន់តែជួយខ្វល់ខ្វាយលើកចានឆ្នាំងលើកទឹកលើកអីអញ្ជើញភ្ញៀវសិតតែបានប៉ុនទាំងអស់នៅក្នុងពុញ្ញកិរិយាវត្ថុ10គ្រាន់តែញោមញោមជួយកាត់បង្អែមជូតចានស្អីស្អីហ្នឹងសិតតែបានប៉ុនទាំងអស់ហើយជាពិសេសដូចគ្នាយើងនៅចិត្តខាងជាមួយគ្នាពេលដែលមានអវលយើងពឹងអ្នកណាយើងអំពិលអ្នកចិត្តខាងគ្នាយើងមែនទេតែពឹងអ្នកណាហើយក៏ទៅហៅអ្នកបំពេញអស់មកជួយអត់ទេមានតែគ្នាយើងហ្នឹងចិត្តចិត្តនេះយើងជួយគ្នាទៅព្រោះថ្ងៃនឹងយើងឈឺគ្រួសារនេះឈឺស្អែកមិនទៀងថាគ្រួសារយើងអត់ឈឺទេមែនទេយើងជួយគ្នាទៅវិញទៅមកណាចេះដឹងទុកតរៈគ្នាយល់អធិស្ឋានគ្នាចេះអត់ឱនឲ្យគ្នាអាហ្នឹងហើយអ្នកចិត្តខាងមាសមែនទេមាសមាសហើយញោមចង់បានអ្នកចិត្តខាងអញ្ចឹងហ៎គេចេះជួយទុកតរៈយើងយល់ប្រលប់អីគេចង់បានណាហើយចុះបើចិត្តខាងមួយទៀតអាឯងពងចាំទាំងហើមទៅទៅគេដាក់ធុងបាសរំនេះចង់បានណាអត់ទេនឹងអ្នកចិត្តខាងអីមីនត្រូវរឿងហ៎ដល់ហើយអធិស្ឋានអភ័យទោសអត់មានថាឲ្យញោមញាតណានេះអាត្មាធៀបឲ្យស្ដាប់ហើយស្ដាប់ឲ្យវិភាគលើខ្លួនយើងទៅមានអ្នកចិត្តខាងល្អដូចមានមានអីមាមានអ្នកចិត្តខាងអាក្រក់ដូចមានអីមីនយ៉ាងណាក្រោយអ្នកណាលោឡាពេលយើងកំពុងជឿថាអាមីនថាអញ្ចឹងហ៎ខ្ញុំចេះយោគយល់គ្នាមែនទេបាទប៉ះតែកុំជេរគេគាត់ថាបានណាបាទកុំជេរគេអញ្ចឹងយើងធ្វើខ្លួនក្នុងនាមយើងជាមនុស្សមានជីវិតហើយយើងធ្វើខ្លួនឲ្យសំខាន់ដូចជាខ្យល់អុកស៊ីហ្សែនអញ្ចឹងអ្នកណាក៏ពឹងយើងបានអ្នកគេអាចពឹងទំនាក់ស្នាក់អាស្រ័យជាមួយយើងបានអានឹងហៅថាមនុស្សល្អមនុស្សអុកស៊ីហ្សែនហើយចុះមនុស្សអកមនុស្សខ្យល់ព្យុះគាត់នៅលឺសូគេគ្មានណាគេឆ្លាញ់ខ្យល់ព្យុះហ្នឹងមែនទេគេខ្លាចឲ្យយោហើយទៅពឹងទៅពាក់អីមិនបានទេហើយតែខ្យល់ព្យុះមកអាលាយអាលុតអស់អាលីងហ្នឹងមែនមែនញោមមែនមែនដោយក្នុងគ្រួសារញោមអញ្ចឹងញោមតែសង្កេតមើលកូនញោមកើតមកកូនខ្លះខ្យល់អុកស៊ីហ្សែនកូនខ្លះខ្យល់ព្យុះហ្នឹងមែនទេកូនខ្លះកាត់មកចំងចម្រើនគ្រួសារជួយឲ្យម៉ែឪរីចម្រើនមានបានតែកូនខ្លះទៀតដូចខ្យល់ព្យុះតើកាត់មកសម្រាប់តើបំផ្លាញម៉ែបំផ្លាញឪមែនទេញោមគិតមើលដោយលោកថាហើយអភ័យទោសមិនមែនឌៀមដានថ្មនិយាយឲ្យញោមយល់មែនអត់ឃើញដូចខ្យល់ព្យុះហ៎មកនិយាយពីមិនបានជួយម៉ែជួយមកធ្វើតើបាបម៉ែធ្វើតើបាបឪមកតាមបំផ្លាញម៉ែតាមបំផ្លាញឪមិនខ្យល់ព្យុះមែនទេដឹកខ្យល់ព្យុះឃើញតែបាក់ចំផ្ទះអ្នកណាអត់មានស្គាល់រឿងកត់លោកកត់លោកទៅវត្តប្រាសាទថ្ងៃព្យុះថ្ងៃមុនបាក់ដងទងផងលបើកក្បឿងពហិយផងបាក់ដើមឈើផងមានស្គាល់ពហិយលោកឯណាមែនមែនញោមនឹងមិនខ្យល់ព្យុះហើយក្មេងខ្លះឡូវមិនដូចខ្យល់ព្យុះនិយាយពីតាក់ឆ្កែតាំងពីកែលោកឡើងហ៎ឆ្កែវត្តប្រាសាទប្រហែលពីយអស់អត់មានសល់ទេឆ្មាតាធំតន់បាត់ញោមញោមតាជួងក៏លួចដោយអាចារ្យដែរណា
ជួងមកហកៀងហ្នឹងណាញោមអីវោដល់ម្លឹងពេកមែនតាតំណប់ជើងអាត្មាញោមពកញោមនៅកំពង់សោមកាត់ប្រគេនប្រមាណ40រៀលជាងឡើងទៅសូត្រកឋិនចុះវិញគេយកបាត់ព្រោះគេដឹងអានឹងស្បែកល្អញោមនឹងមិនខ្យល់ភ្យុះមែនទេនិយាយពីបោះអត់មានស្គាល់តំណប់ជើងលោកមលោកអីទេមែនមែនញោមអើតាប្រហែលហ្នឹងស្រងលោកទុំសួនលួយខ្ទេចទៀតមែនអត់ញាតញោមដងឲ្យវិញតែផ្លែធំតាន់បេះម៉ត់មែនមែននឹងមិនខ្យល់ភ្យុះមែនអត់ញាតញោមខ្យល់ភ្យុះវាបោះអត់មានស្គាល់រឿងបោះលោកមលោកហ្នឹងមែនទេអញ្ចឹងមនុស្សអាក្រក់ដែលចូលចិត្តតែអំពើអាក្រក់មនុស្សហ្នឹងឯងគឺមនុស្សខ្យល់ភ្យុះដោយអាត្មាថាអញ្ចឹងលួយចំណប់ជើងលោកតតែកឆ្កែលោកតតែកឆ្មាលោកតលួយដងលោកតលួយអាកៀងលោកនឹងមិនខ្យល់ភ្យុះមែនមែនអាហ្នឹងមនុស្សខ្យល់ភ្យុះមនុស្សអុកស៊ីហ្សែនស្នុកយល់ទេពិបាកយល់ទេអត់ពិបាកយល់ទេកន្លះម៉ោងណាតែបាន2ណាអើ2ទៀត1ម៉ោងមកមកអេវ៉ាំងហើយបញ្ញត្តិទៅកឋិនវេលវ័នទៀតញោមណាទៅកឋិនវេលវ័ននៅត្បៀងខ្នាមនុស្ស2ប្រភេទទៀតមនុស្សអីមនុស្សទឹកសន្សើមនិងមនុស្សទឹកចំនួនទៀតញោមញាតញោមរាល់ថ្ងៃដែលខ្លាចទឹកសន្សើមហ៎ដែលខ្លាចទឹកសន្សើមហ៎អត់ទេទឹកសន្សើមស្រក់ជារៀងរាល់ថ្ងៃញោមត្រូវការទឹកសន្សើមជារៀងរាល់ថ្ងៃមែនទេរហូតដល់ញោមខ្លះត្រូវការទឹកសន្សើមយកធ្វើថ្នាំទៀតហ៎មែនមែនមានអាថ្នាំស្អីគេនោះថ្នាំស្អីថ្នាំកាពះមិនដឹងឯអាត្មាលើសូគេថាថ្នាំកាពះមានអីបបាក់រោហ៎ទិញតា ABC មកកំប៉ុងកោះឲ្យដាក់ចោលហាលសន្សើមព្រឹកឡើងយកមកផឹកទៅជាបាត់ឡូវមែនទេតែលើសូគេថាអញ្ចឹងឯអាត្មាលើសូគេថាអញ្ចឹងគេថាប្រកែរបស់គេទៀតណាតែកុំសាកុំសាអាត្មាថាលេងកុំសាឲ្យសោះមោះអាត្មាអត់ដឹងហ៎ហ៎ម៉ែប្រភេទទៀតគេថាបើឆ្លោះដៃឆ្លោះជើងគេយកអាដើមស្អីគេនោះយកមកដំមកទូទូទូឲ្យដាក់លើនោះដាក់លើដបោផ្ទះឲ្យត្រូវទឹកសើមស្អាតឡើងយកមកបាត់មកបាត់ដែរនឹងខ្មែរយើងឆ្នាំខ្មែរណាញោមឆ្នាំខ្មែរណាអត់មានខ្លះទៀតគេថាយកទឹកកន្សើម7តំណក់យកមកដាក់មកហើយដាក់ជាមួយដំមួយឆ្នាំហ្នឹងទៅបាត់ទៅបាត់តែកើតបោសអ្នកបកែកើតបោសដាំស្លឹកអីស្លឹកកលឹបស្លឹកកលឹប7ស្លឹកមកយកមកដំហើយត្រង់យកទឹកកន្សើម7តំណក់យកមកដាក់មកបាត់ទៅដឹងអាជាញោមដែរលឺហ៎មិនមែនមកវិនិច្ឆ័យកម្មឆ្នាំខ្មែរទេបានមកលោកគេថាអញ្ចឹងឥឡូវអាត្មាលើកឡើងអញ្ចេះដើម្បីអីចង់បញ្ជាក់ថាឃើញទឹកសន្សើមនឹងវាមានសារៈសំខាន់សម្រាប់យើងហ៎មានហ៎យើងត្រូវការទឹកសន្សើមមកទោះបីអត់មានភ្លៀងក៏ដោយឲ្យតែមានទឹកសន្សើមរាល់ថ្ងៃសន្ទូងញោមរស់ហ៎តំណាំញោមរស់ហ៎ហើយបើពេលណាក្តៅខ្លាំងឲ្យតែមានទឹកសន្សើមជួងញោមថាអីរៀងតិចមិនបានតិចមកពីទឹកសន្សើមវាស្រក់មែនហ៎មានអ្នកណាដែលខ្លាចទឹកសន្សើមហ៎អត់ទេទឹកសន្សើមនេះមានសារៈសំខាន់ណាស់សម្រាប់យើងអ្នកណាក៏ត្រូវការសឹកសន្សើមដែរសម្រាប់រស់ជាពិសេសគឺតំណាំប៉ុន្តែទឹកចំនួនមានអ្នកណាចង់បានទេនៅបដាច់ផ្លូវជិះមកកៅដូចយើងឥឡូវហ្នឹងចង់បានទេកាលពីស្ទូងអត់មានទឹកលូតែមានទឹកជន់លិចអស់អាលីងចង់បានអត់អាលួយស្រូវម៉ត់ចង់បានទេអត់ទេហ្នឹងមិនអាហ្នឹងមិនទឹកចំនួន
ឥឡូវបើធៀបជាមួយមនុស្សវិញមនុស្សយ៉ាងម៉េចមនុស្សយ៉ាងម៉េចហៅថាមនុស្សទឹកសើមមនុស្សយ៉ាងម៉េចហៅថាមនុស្សទឹកជំនន់មនុស្សម៉េចយ៉ាងញោមមនុស្សយ៉ាងម៉េចមនុស្សអីមនុស្សទៅអត់ដឹងដឹងតែស្ដាប់លោកទេនិយាយឲ្យស្រួលស្ដាប់បើធៀបជាមួយនឹងមនុស្សនៅក្នុងសង្គមមនុស្សដែលជាដែលហៅថាមនុស្សទឹកសន្សើមគឺប្រៀបដូចជាជនជាសប្បុរសមែនទេញោមបើយើងនិយាយឲ្យស្រួលស្ដាប់ថាមនុស្សល្អប៉ុន្តែតានេះដូចថាគឺជាជនជាសប្បុរសញាតិញោមអាម៉េចទៅជាជនជាសប្បុរសជនជាសប្បុរសជាមនុស្សដែលធ្វើតែអំពើល្អមិនទៅរកគួនគេមិនទៅរំខានគេមិនទៅនិយាយចាក់ដោតគេមិនទៅបកអរឿងឆ្លោះជាមួយគេញាតិញោមបើមានមនុស្សបែបហ្នឹងញោមចូលចាត់រាប់អានទេបាទហ្នឹងដូចជាទឹកសើមទឹកសើមអញ្ចឹងមនុស្សដែលទឹកសើមគឺទៅណាមកណាក៏គេចូលចាត់គេអាណិតគេស្រឡាញ់គេរាប់គេអានមែនទេមែនទេមែនអត់ហ្នឹងមនុស្សទឹកសើមចាឥឡូវបើមនុស្សទឹកជំនន់មនុស្សទឹកជំនន់វិញគ្រាន់តែលឺសូរតែគោមកខ្ដួងខ្ដួងគេនិយាយថាអូទឹកលិចស្នោជាតិលេខ3នេះនិយាយភូមិតោលភ័យមែនអត់គាត់នៅលើសូកគេផ្សាយរ៉ាឌីយោថាអូលោកស្នោជាតិលេខ3សា5ខ្នៅលិចផ្លូវនិយាយភូមិតោលភ័យអញបែបផ្ទៃជាតិហើយឆ្នាំហ្នឹងតែមិនស្រូវលាស់បានបន្តិចផងបែបផ្ទៃជាតិហើយមែនទេញោមមែនអត់អដូចមនុស្សអសប្បុរសមនុស្សអសប្បុរសនៅពេលដែលញាតិញោមដឹងថាមានមនុស្សអសប្បុរសនៅក្នុងភូមិឃុំរបស់ញោមញោមមានអារម្មណ៍ម៉េចញោមថាភូមិខ្ញុំកាលពីមុនកាលពីម្នាក់ហ្នឹងមិនទាន់មកនៅនិយាយពីសុខពីស្រួលណាមិនចេះមានបញ្ហាអីទេឥឡូវតាំងពីម្នាក់ហ្នឹងមកនៅខ្ញុំដេកលែងលក់ទៀតហើយមែនអត់មែនទេដេកលែងលក់ទៀតហើយនឹងមិនដូចអីមិនដូចមនុស្សមិនដូចទឹកចំនួនមែនទេមែនអត់មិននឹងមិនដូចជនជាអសប្បុរសហើយពពុតលោកផ្ដាំផ្ដាច់ទេណាញាតិញោមកុំសែបគប់ជាមួយជនជាអសប្បុរសដាច់ខាតព្រោះជនជាអសប្បុរសនេះមិនដែលបបួលញោមមិនដែលនាំញោមធ្វើរឿងណាដែលចម្រើនទេលើទេញាតិញោមធម៌របស់ជនជាអសប្បុរសមានអីស្រីស្រាលបែងលើឯញោមញោមនឹងរឿងនឹងគេចូលចិត្តធ្វើណាជនជាអសប្បុរសណាញោមគេចូលចិត្តណាបាច់លោកឯងមកទេសនាបដៅគេដឹងខ្លួនគេហើយបើផឹកក៏មិនមែនទៅសុំលុយលោកឯងមកផឹកដែរមែនទេក៏មិនទៅសុំលុយលោកភៀទៅផឹកអីតែដល់ពេលអាលួយឆ្លោមក៏មិនអាលួយឆ្លោម40ភៀដែរមែនទេមែនអត់ហើយដល់ពេលកើតទីកទឹកក៏មិនទីកទឹក40ភៀដែរមែនទេអានឹងចឹងទៅបោះយើងជាផលរបស់យើងនឹងតើប៉ុន្តែ40ភៀមកទេសនេះមកទេសឲ្យប្រាប់មកស្ដាប់ហើយឲ្យយល់ទៀតថាសូមព្យាយាមធ្វើជាមនុស្សទឹកសើមកុំធ្វើជាមនុស្សទឹកចំនួនដែលគេខ្លាចគប់គ្នានោះមែនទេឲ្យតែទឹកចំនួនមានមកលិចសពទាំងអស់លិចអត់មានស្គាល់វត្តវត្តទេលិចទាំងអស់លិចកន្លែងណាក៏លិចដែរញាតិញោមហើយដែលនឹកឃើញថាទឹកចំនួននេះវាដែលអាណិតញោមឯងថាអូញាតិញោមភូមិតោលនេះតែមិនស្ទូងលាស់បានទេឥឡូវកុំលិចអីអាណិតញាតិញោមភូមិតោលដែលទឹកចំនួននឹងដែលអាណិតញោមឯងអញ្ចឹងហ៎អត់ទេដូចជាជនជាអសប្បុរសអញ្ចឹងជនជាអសប្បុរស
គេមិនដែលខ្វល់រឿងសុខទុក្ខរបស់អ្នកដទៃទេមែនអត់ញាតិញោមមែនទេបើមិនដែលខ្វល់រឿងញោមឯងទេពួកគេជំនាញខាងហ្នឹងជំនាញខាងហ្នឹងញោមរឿងបីដែលគេចូលចិត្តធ្វើដោយអាត្មាថាអញ្ចឹងស្រីស្រាលបែងហ្នឹងជនជាអាសបរោះគេចូលចិត្តអញ្ចឹងប៉ុន្តែព្រះលោកផ្ដាំថាកុំសែបគប់ឲ្យសោះជនជាអាសបរោះតើកាលណាញោមសែបគប់វិញនេះហើយញោមស្ដាប់លោកសោតបារាខែភុំហ៎ញោមស្ដាប់លោកសោតខែភុំមកការសែបគប់បុគ្គលជាអសបរោះព្រោះនាំឲ្យវិនាសចាំលើសែបគប់បុគ្គលអីឲ្យចម្រើនបុគ្គលជាសបរោះបុគ្គលជាបណ្ឌិតលើហ៎ញាតញោមគុនជាបណ្ឌិតហ៎មិនមែនតណ្ឌិតទេណាបណ្ឌិតហ៎តណ្ឌិតហ្នឹងអ្នកជាប់គុកជាប់ច្បាក់ទេបណ្ឌិតអ្នកចេះអ្នកដឹងហ៎លើអត់ញាតញោមអញ្ចឹងចង់បានសុខចង់បានចម្រើនខ្សែគប់បុគ្គលជាបណ្ឌិតតែបើសិនជាចង់វិនាសចង់អន្តរាយចង់ខ្លាយជាមនុស្សខ្ទឹកចំនួនខ្សែគប់បុគ្គលជាអសប្បរោះមែនទេញាតញោមញាតញោមហើយបុគ្គលជាអសប្បរោះគេសម្គាល់បែបអីសម្គាល់បែបថាគេចូលចិត្តរឿង3ស្រីស្រាលបែងមែនទេហើយគេបុគ្គលដែលជាទឹកចំណុះនេះគេមិនដែលស្ដាប់ពាក្យអប់រំរបស់ញាតិញោមទេមែនអត់មែនអត់ឥឡូវដោយកូនញោមក្នុងគ្រួសារញោមអញ្ចឹងកូនខ្លះជាកូនទឹកសើមកូនខ្លះជាកូនទឹកចំណុះកូនណាកូនកូនបើសិនជាជិះម៉ូតូជិះអីកូនឯងកុំជិះលឿនលឿនពេកណាកូនពាក់មួកពាក់អីដាក់ខ្សែពេលពាក់មួកឲ្យដាក់ខ្សែក្រវ៉ាត់ផងការពារខ្លាចមានគ្រោះថ្នាក់ចរាចរណ៍តើកូនទឹកចំនួនគេថាម៉េចទៅជឿតាមម៉ាឯងសម័យ79បើអាឡៃតាពាក់មួកហ្នឹងនេះខូចភ្លីសក់គេតែកាត់អស់ប្រមាណ10000ណាមែនទេញោមហើយសក់ឥឡូវគេម៉ូតគេគេឈូសអាគៀនគៀនសល់អាកប៉ោយពីលើបន្តិចនេះអូលយមុំណាស់ញោមញោមហើយគេមានដាក់អាស្អីកងេកកងក់នេះដាប់ហ៎លយណាស់ដល់ពេលពាក់មួកទៅគេខ្លាចអត់ឃើញភ្លីសក់គេគេមិនជឿញោមមែនទេមែនអត់បាយខុយភ្លីសក់គេហ្នឹងมันអត់ខ្វល់มันដូចមនុស្សខ្យល់ព្យុះមនុស្សខ្យល់ព្យុះគេមានមនុស្សទឹកចំនួនមានអាណិតញោមឯងណាមានស្ដាប់ញោមឯងវឯណាមែនអត់អញ្ចឹងកូនដែលมันស្ដាប់ការទូលមានព្រៀនបដៅរបស់មាតពុកម្ដាយมันខ្វល់ខ្វាយអំពីសុខទុក្ខរបស់ឪពុកម្ដាយมันមនុស្សទឹកចំនួនមែនអត់កូនបែបហ្នឹងកើតមកសម្រាប់តែជន់ប្រលិចគ្រួសារមែនអត់នឹងมันទឹកចំនួនមែនមែនម៉ែយ៉ាស្ងាត់ឈឹងអស់ហើយមែនអត់កូនណែមិនអាណិតឪពុកម្ដាយធ្វើបាបតែឪពុកតែម្ដាយកើតមកជន់ដល់ប្រលិចគ្រួសារមិនទឹកចំនួនមែនអត់តាញោមម៉ែម៉ែខ្ញុំឃើញអាមួយនោះគេជិះអា016ទៅរៀនអូយស្អាតអើយស្អាតម៉ែកូនណែ016អីយើងអត់លុយទេណាកូនហ៊ីចុះប្លង់ផ្ទះម៉ែដាក់ធនាគារសិននោះមែនទេម្ដាយនេះអាណិតកូនតែយកប្លង់ទៅដាក់បានលុយមកតែញ៉ាំម៉ូតូល្អជីជីទៅសង្ឃឹមថាអើក្រៃលោកបានម៉ូតូល្អទៅវាស្រួលដែរយកប្រលប់ឯងឈឺអីវាបានកូនដឹកទៅពេទ្យដឹកទៅម៉ោអីហើយទៅបុនទៅទៀនគេឯនេះឯនោះបន្តិចបន្តួចអីវាគ្រាន់បានដឹកយកទៅជូនឯងទៅដែរញោមញោមគិតអញ្ចឹងណាប៉ុន្តែដល់ពេលបានមកនោះញោមនោះនោះនឹងអីគេញាតញោមអូនណាដប់ម៉ែទៅបន7ថ្ងៃគ្រូម្បត្តិតិចមកម៉ូតូអត់មានសាំងបងមែនអត់មិនមានសាំង
អូនណាដប់ម៉ែទៅវត្តតិចមកកូនថ្ងៃសិលទៅប្រាសាទនាងខ្មៅខានសុំសិលពីសិលហើយទៅអ្ហ្មិចបើផ្លូវពិបាកជិះមឹងមឹងហ្នឹងមែនទេជិះម៉េចផ្លូវម៉ូតូខ្ញុំពីដួលខ្ទេចទីអ្ហ្មិចទៅមែនទេតតទៅពេលមកសទុះមកហាន់នីគេទេបងអាជូនអូនទៅខួបកំណើតគេម្លេតអរុយមែនទេហេថាលេងហ៎រុយរុយអត់ដល់ពេលបើដប់ញោមញោមវិញបើដប់ញោមវិញម៉ែបែកអោបចកែជាប់យ៉ាត់ធ្លាក់មែនទេអូនណាកុំជិះលឿនពេកអាម៉ែភ័យហេក៏អោបចកែប្រឹងអោបជាប់ដែរតែបើដប់ហាន់នេះវាក្លាក់មកគឺអាលាក់អាលាក់អូសុំតោសុំតោហ្នឹងគេនិយាយមកហាន់នេះគេណាឬអត់ញោមបើចាំលើញោមគិតមើលបើអញ្ចឹងទឹកសើមឯទឹកចំនួនបើកូនញោមម៉ាក់ហ្នឹងទឹកសើមឯទឹកចំនួនហេវាមិនមែនទាំងអស់ទេវាដោយខ្លះទេខ្លះក៏គេល្អបើគេទៅស្មាឃើញច្រើនណាទៅកឋិនអីឃើញអ្នកខ្លះគេក្មេងអាយុ9ដល់20ប៉ិនគេមានគេពាក់អាវអាចារគេចឹងណាហើយឆ្លៀកខោជូនម្ដាយគេម៉ែគេបាំងអាម៉ែគេទូលត្រៃទៅកូនគេបាំងខ្លោះឲ្យទំនងណាញោមទំនងណាកូនចឹងណាកូនអញ្ចឹងកូនទឹកចំនួននៃកូនទឹកសើមកូនទឹកសើមកូនទឹកសើមហ្នឹងគឺព្រោះមានសារៈសំខាន់សម្រាប់ឪពុកម្ដាយអញ្ចឹងមានអវលតិតនេះតនោះអាចជំនួសដៃជំនួសជើងឪពុកម្ដាយបានឃើញទេឃើញសារៈសំខាន់សម្រាប់ឪពុកម្ដាយទេឪពុកម្ដាយពេលដែលចាស់ទៅគ្មានពឹងអ្នកណាក្រៅតែពីកូននឹងទេលើអត់ញាតញោមញោមឯងចាស់ចាស់ទៅពឹងអ្នកណាពឹងកូនមែនអត់អញ្ចឹងយើងកូនយើងត្រូវដឹងថាពេលដែលចាស់ទៅម៉ែយើងឪយើងគ្មានពឹងអ្នកណាក្រៅតែពីយើងជាកូននឹងទេអញ្ចឹងយើងត្រូវធ្វើខ្លួនឲ្យជាកូនអីកូនទឹកសើមឬកូនទឹកជំនន់កូនទឹកសើមនៅចិត្តម្ដាយឪពុកឈឺដឹកយទៅពេទ្យចង់ទៅសុំសិលទានឯសមាទានសិលដឹកគាត់ជូនគាត់ទៅវត្តទៅគាត់ចង់ទៅបន់ទៅទានឯជូនគាត់ទៅមិនមែនទៅបន់មួយថ្ងៃទល់មួយថ្ងៃឯងចឹងឯងញោមតាមផ្លែនផ្លែនញោមញោមខ្លាចចិត្តកូនមឹងម្លឹងម្លឹងទេសនាស្ដាប់លោកទេសនាបដើសព្វបដើគិតបដើនោះគិតបដើខ្លាចចៅយំខ្លាចអាណាមិនតាន់ពួកភ្លើងគូគិតទាំងអស់ហ្នឹងអាណិតកូនចេះកូនចុះទៅបីទៅបន់ក៏មិនហ៊ានទៅយូរទេខ្លាចយប់ប្របាក់ជីម៉ូតូអាណិតកូនគ្រប់រឿងទាំងអស់ហ្នឹងអញ្ចឹងយើងជាកូនល្អចង់ឈ្មោះថាជាកូនទឹកសើមតោះតែអញ្ចឹងឲ្យបានជាទីពឹងរបស់ឪពុករបស់ម្ដាយហើយចុះបើសិនជាម៉ែឪពិបាកវេទនាចង់ងប់ម៉ែឪខែធ្វើស្រែឡើងឃើញតែយាយហិងតាហ្នឹងជោច្រូតច្រូតហើយទៅចောင်းកដាប់ឃើញតែយាយហិងតាហ្នឹងទៅកោកដាប់ដឹកមកផ្ទះឃើញតែយាយហិងតាហ្នឹងចុះយាយតាហ្នឹងអត់មានកូនទេមានតែកូនគាត់4នាក់សប្រុសឲ្យសកំឡោះចុះកូនទៅណាអស់ទៅកូនគេជាប់វាយបាល់មែនទេញោមមកឡាទៅបុកញ៉ាទៅឡាវាយបាល់ឡាគេទៅពេញទៅនេះទៅនោះទៅមែនអត់ញោមញោមកូនបែបហ្នឹងកូនទឹកសើមទឹកជំនន់បើអត់មានបានពឹងបានសុទ្ធថ្មងប៉ុន្តែបើកូនពឹងបានជំនួសដៃជំនួសជើងញោមបាននឹងមិនកូនទឹកសើមញោមត្រូវការពេលណាពឹងបានពេលហ្នឹងមែនអត់ទេញោមមែនទេកូនខ្លះទៀតណាម្ដាយឪពុកឈឺបងប្អូនទេតប្រាប់អត់តែខ្ចីមកម៉ោងប្រហែលនេះម៉ោង8យប់អើបបាក់ជីម៉ូតូចាំស្អែកចាំទៅមែនទេប៉ុន្តែញោមឯងកាលញោមឯងចាំកូនមានចឹងអត់ម៉ោង2 10យប់ក៏ទៅដាស់ពេទ្យពេទ្យគេស្ដីឲ្យមកក៏ទ្រាំដែរមែនអត់ពេទ្យ
គោះទ្វារផ្ទះគេគេស្ដីឲ្យគេអីក៏ទ្រាំដែរបងអើយជួយមើលកូនខ្ញុំតិចមកចាក់តាមអំជុលក៏បានដែរឲ្យឆ្នាំលេបតាបន្តិចក៏បានដែរមែនទេមែនអត់ហើយតែពេលឈឺយប់ប្រឡប់នៅ3ហ្នឹងបើថាកូននឹងយំនេះនៅលួងនឹងពេលនឹងជ្រៀងនឹងមែនអត់ប៉ុន្តែកូនយំអត់ចឹងឯណាកូនខ្លះទេមិនមែនទូទៅកូនខ្លះទេណាកូនទឹកចំនួននេះណាខ្ញុំឲ្យឈឺអីឈឺទៅមែនមែនយំដោយពាក្យមួយគេនិយាយថាហេចុះបើម៉ែឪឈឺម៉េចញយទៅពេទ្យទេមកប្រាប់អញអញពេទ្យតែមែនអត់ញោមប្រយ័ត្នណាញោមប្រយ័ត្នណាប្រយ័ត្នទៅបដៅកូនណាហើយឲ្យកូនខ្លាយជាទឹកសើមឲ្យកូនខ្លាយជាអុកស៊ីហ្សែនជាកូនអុកស៊ីហ្សែនអាចបានជាទីពឹងរបស់ញោមទាំងអស់គ្នាអ្វីដែលអាត្មាចម្រើនពរទេសនាលើកឡើងប្រៀបធៀបជាមួយនឹងមនុស្សនឹងគឺអញ្ចឹងទេចង់ឲ្យប្អូនប្អូនជំនាន់ក្រោយធ្វើខ្លួនឲ្យខ្លាយជាកូនល្អជាសិស្សល្អជាពលរដ្ឋល្អជាពុទ្ធសាសនិកល្អមែនទេញាតិញោមក្នុងនាមយើងជាអ្នកកាន់ពុទ្ធសាសនាពុទ្ធមិនដែលទូលមានព្រៀនបដៅឲ្យញោមអាក្រក់ទេគោលបំណងរបស់ពុទ្ធគឺចង់ឲ្យយើងចេញពីកលៃល្ងឹតមករកកលៃភ្លឺមែនទេញាតិញោមមែនទេយ៉ាងក្នុងនាមយើងជាកូនជាក្នុងនាមយើងជាពុទ្ធសាសនិកយើងធ្វើខ្លួនឲ្យជាមនុស្សល្អជាពុទ្ធសាសនិកល្អជាកូនដែលដូចជាទឹកម្សើមជាកូនដែលប្រៀបដូចជាខ្យល់អុកស៊ីហ្សែនបានជាទីពឹងរបស់ឪពុករបស់ម្ដាយឬអត់ញាតិញោមកូនកូនឲ្យបានជាទីពឹងរបស់ឪពុកម្ដាយណាពោលដោយអាត្មាចឹងថាចាស់ទៅគ្មានពឹងអ្នកណាក្រៅពីកូននឹងទេម៉ែអ៊ំនោះគ្មានពឹងអ្នកណាទេឥឡូវយើងសួរថាបើម៉ែឪយើងបកកោតចាស់យើងមិនមើលថែឯសាគាត់តើយើងឲ្យអ្នកណាមកមើលថែគាត់យើងសួរខ្លួនយើងអញ្ចឹងណាយើងជាកូនបកកោតរបស់គាត់គាត់ខំបកកោតយើងមកនេះឥឡូវយើងធំដុំមកហើយយើងមានកម្លាំងមានសមត្ថភាពអាចចិញ្ចឹមគាត់វិញហើយបើយើងមិនចិញ្ចឹមគាត់តើយើងឲ្យអ្នកណាមកចិញ្ចឹមគាត់យើងសួរខ្លួនយើងអញ្ចឹងហ្នឹងបានកូនល្អកូនអុកស៊ីហ្សែនកូនទឹកសើមតែបើសិនជាមិនគិតអញ្ចឹងទេអាចង់ម៉ែឪអ្មីក៏អ្មីទៅវេទនាអ្មីក៏វេទនាទៅធ្វើម៉េចឲ្យខ្លួនឯងសុបាយសិននឹងមែនទេអុកស៊ីហ្សែនមែនអុកស៊ីហ្សែននេះខ្យល់ព្យុះណាទឹកជំនន់ណាហើពឹងអីអត់បានមែនអត់ញោមញោមខ្លះកំសត់ណាខំចិញ្ចឹមកូនមកសង្ឃឹមតែពេលចាស់ទៅគេចិញ្ចឹមឯងវិញតើតែពេលចាស់ទៅឈឺយប់ប្រឡប់តែទៅឲ្យកូនគេជួយចេញថ្លៃសរុបមិនដឹងស្អីទេមកទៀតណាដឹងយប់ដឹងប្រលប់អីទេម៉ែឯងក៏មិនសាទេមកពីយប់ប្តីខ្ញុំមកគេមិនសบายចិត្តទេអត់ដល់កូនប្រុសបើកូនប្រុសម៉ែឯងក៏មិនសាទេមកសុំលុយខ្ញុំពេកខ្ញុំខ្លាចចិត្តប្រពន្ធណាម៉ែមែនអត់មែនណាយ៉ាងយើងក៏ធ្វើខ្លួនជាខ្យល់ព្យុះក៏ធ្វើខ្លួនជាទឹកជំនន់យើងធ្វើខ្លួនជាខ្យល់ព្យុះជាទឹកជំនន់កើតមកសម្រាប់តែប្រលិចឪពុកប្រលិចម្ដាយទេហើយមនុស្សបែបហ្នឹងដែរអាត្មាថាពេលដែលស្លាប់ទៅគេថាងាប់ឲ្យស្លាប់គេអត់សំណោះតែបើមនុស្សល្អស្លាប់ទៅគេស្ដាយគេសំណោះគេយំគេសោកមែនទេញាតិញោមមែនអត់អញ្ចឹងយើងជាកូនយើងមុននឹងយើងធ្វើអីយើងគិតគ្រួសារយើងគិតម៉ែគិតឪយើងគិតបងគិតប្អូនយើងឧទាហរណ៍បើថាចង់មានបញ្ហាអីចង់ទៅបង្ហោះម៉ូតូយើងត្រូវគិតអំពីគុណវិបត្តិនឹងមុនអូមកដល់បើបង្ហោះម៉ូតូទៅថ្ងៃហ្នឹងវាអត់ដួលទេប៉ុន្តែចូលលងថ្ងៃណាមួយដួលតែមិនទី1ខាតតែណាខូចទៅដួលម៉ូតូបែកបាក់ម៉ូតូខាតលុយតែណា
យកលុយពីអ្នកណាមកធ្វើទោះបីថាមិនមែនលុយយើងលុយបងអ្នកណាលុយម៉ែឲ្យយើងមិនខាតដែរអោះបើលោកថាដួលបាក់ដៃបាក់ជើងខាតអ្នកណាខាតខ្លួនយើងឈឺខ្លួនខូចសាច់ម៉ែអូខំបកកើតមកឡើងស្អាតស្អាតទៅដួលម៉ូតូឲ្យបែកបាក់ដេសិតតែឆ្នាំដេអោះអស់លុយយកទៅមើលនៅម្ប៉ែតម៉ែឲ្យវេទនាខាតការងារទៅមើលកូននៅម្ប៉ែតមែនអត់ញោមគិតចឹងហ្នឹងយើងកូនល្អយើងគិតចឹងហ៎តែបើកូនមិនល្អទេយើងធ្វើមិនក៏ធ្វើទៅលោកសាមសុភីអត់ថាទេប៉ុន្តែអ្វីដែលអាណិតអាណិតអាត្មាអាណិតម្ដាយឪពុកអាណិតម្ដាយឪពុកណាឬអត់ញោមញោមដែលមកទេសនាអាត្មាថ្ងៃមុនអាត្មាទៅទេសនៅទីយើងអាត្មាទេសអំពីរឿងទេសពីរឿងលើកដាច់សាច់ស្អាតអាត្មាថាអាលើកដាច់ទៅលើកដាច់លើកដាច់3 4ឆ្នាំមកដាច់ថ្លើមបាត់ចាំតែមានម្នាក់នោះគឺស្ទុះមកអាវាយលោកនឹងម្ដងវាយលោកនឹងម្ដងហីតែវាយលោកថាត្រូវត្រូវពេកមិនចេះទុកមុខឲ្យគ្នាខ្លះហើយលោកថាត្រូវត្រូវមកគុំមិនគិតខ្លួនឯងមកបខឹងលោកមែនណាស់ញោមចឹងអូម៉ាទៅបើឈប់ហូបស្រាទៅអ្នកណាគេសុខភាពល្អមែនអាត្មាសុខភាពល្អណាស់ខ្លួនឯងមានសុខភាពល្អមែនទេមែនអត់អ្នកណាអាយុវែងមិនខ្លួនឯងអាយុវែងហើយយូរយូរមកបខឹងលោកទេសនាទូលមានព្រានបដៅមែនណាស់ញោមនឹងចោលភ្យុះអីក៏ទឹកចំនួនចូលជួងទឹកចំនួនផងណាញោមអើអញ្ចឹងចំណពោថាអវ័យដែលអាត្មាលើកឡើងធៀបមនុស្សខ្យល់ជួទឹកសាមនេះគឺចង់ឲ្យកូនរបស់នេះលោកគ្រូសោមសម្បត្តិនេះក្មួយក្មួយប្រមាណអ្នកនេះយើងត្រូវគិតថាអង្កលពីមុនយើងមានឪពុកផងមានម្ដាយផងប៉ុន្តែឥឡូវឪពុកយើងស្លាប់បាត់មានតែម្ដាយម្ដាយដើរតួជាឪពុកផងម្ដាយដើរតួជាម្ដាយផងមែនអត់មែនអត់បងស្រីបងស្រីជាសកុនអង្កលពីមុននៅពីអ្នកប្តីអង្គមកបាវទម្ងន់50គីឡូរែកពីអ្នកមែនទេមែនអត់នេះកូន3អ្នកនេះរែកពីអ្នកមែនទេអង្កលប្តីនៅរស់ប៉ុន្តែឥឡូវប្តីស្លាប់មកអ្នកណាគេមកជួយរែកអ្នកគេមកជួយរែកបងឯងរែកតែម្នាក់ឯងហ៎មែនមែនហើយបើកូនសិតតែកូនខ្យល់ព្យុះទាំងអស់បងឯងស្រួលទេស្រួលខ្លួនទេអាយុវែងទេបើកូនសិតខ្យល់ព្យុះហើយទឹកចំនួនទាំងអស់ហ្នឹងរស់បានយូរទេញោមបានយូរទេអត់ទេអញ្ចឹងយើងកូននេះត្រូវគិតចឹងយើងអត់មានឪពុកទេមែនអត់មែនអត់នេះមែនសំបុកអត់មែនសំបុកអត់បានណាមែនទេសំបុកហ្នឹងអត់មានបាទេមានតែមេទេមេហ្នឹងដើរតួជាបាផងជាមេផងអញ្ចឹងយើងកូនហ្នឹងត្រូវគិតមុននឹងធ្វើអីគិតរឿងម្ដាយយើងម្ដាយយើងម្នាក់ឯងហើយពឹងអីពឹងញោមណាញោមសោមញោមហិនញោមទូចញោមរុននេះចណាស់ចណាស់ហ្នឹងបានប្រមាណស្មើបាន50ឆ្នាំទៀតឥឡូវនេះបានញោមសោមបានញោមហិនញោមរុនញោមទូចនៅគ្រាន់បានជួយថាជួយស្ដីចុះបើអស់ពីញោមប្រមាណនេះទៀតបានតាណាជួយស្ដីសល់តែញោមសល់តែបងស្រីម្នាក់ឯងត្រូវរាប់រងទាំងអស់មែនទេរាប់រងទាំងអស់ដើរតួជាប្ដីផងដើរតួជាប្រពន្ធផងហើយកូនប្រុសពីរស្រីមួយបើតាកូននឹងធំធំអាចជំនួសជើងជំនួសដៃបានខ្លះមិនអីទេប៉ិនបើកូននៅស្ទើស្ទើសិតតែកំពុងឪពេញរៀនទាំងអស់ជាបន្ទុកដ៏ធ្ងន់សម្រាប់បងស្រីហ្នឹងកាលពីមុនលោកគ្រូសោមសម្បត្តិនៅបានប្រាក់ខែលោកគ្រូសោមសម្បត្តិបើមកជួយជួយប
បថយការលំបាកបងស្រីខ្លះប៉ុន្តែលើគ្រូសំសម្បត្តិស្លាប់បានប្រាក់ខែពេលណាមកជួយញោមបានប្រាក់មរណភាពប្រហែលអាត្មាអត់ដឹងទេអញ្ចឹងបន្ទុកនឹងធ្លាក់ទៅលើអ្នកណាធ្លាក់ទៅលើអ្នកណាມັນធ្លាក់ទៅលើប្រងស្រីជាប្រពន្ធអញ្ចឹងយើងកូនហ្នឹងត្រូវគិតផងត្រូវគិតណាគិតមិនអាណិតម្ដាយយើងមុនធ្វើអីយើងអាណិតម្ដាយយើងព្រោះយើងមានតែម្ដាយអត់មានឪពុកទេមានតែសំបុកហ្នឹងមានតែមេអត់មានបាទេសំបុកហ្នឹងហើយយើងខំប្រឹងឆ្នៃសំបុកហ្នឹងឲ្យកក់ក្ដៅបើសិនជាយើងព្យាយាមធ្វើកូនជាកូនទឹកចំនួនជាកូនខ្ចោលជុះសំបុកហ្នឹងរឹតតែរងាហើយលែងមានភាពកក់ក្ដៅហើយមែនអត់ញាតិញោមមែនអត់អត្រូវធ្វើខ្លួនឲ្យคลายជាកូនទឹកសើមធ្វើខ្លួនឲ្យคลายជាកូនខ្សល់អុកស៊ីហ្សែនបានជាទីពឹងពំនាក់អាស្រ័យរបស់ម្ដាយកុំឲ្យម្ដាយប្របាក់ហត់នឿយរងចាំហើយឲ្យម្ដាយប្របាក់ស្ដីបដៅទៀតមែនទេញោមញោមមែនទេបងស្រីជាសុគន្ធមែនអត់ឲ្យហត់តកាយរងចាំកូនបានណាកុំឲ្យហត់ចិត្តមែនទេមែនទេអើឥឡូវយើងកូននេះត្រូវធ្វើម៉េចធ្វើជាកូនអុកស៊ីហ្សែនឯកូនទឹកសើមនឹងទៅធ្វើជាកូនឡនឹងទៅជួយការងារឪពុកជួយការងារម្ដាយនឹងទៅមើលបងប្អូននៅបើម៉ែទៅរកធ្វើការងាររកលុយមកអញ្ចឹងយើងដែលបងគេធំជាងគេមើលការខុសត្រូវប្អូននឹងទៅជំនួសដៃជំនួសជើងម្ដាយនឹងទៅមែនទេនឹងមិនទោះបីជាសំបុកនឹងមិនបានកក់ក្ដៅដូចកាលមានបាក៏គ្រាន់បើជាងកូនដែលធ្វើបាបម្ដាយដែរមែនអត់ញោមជឿបងស្រីបើសិននេះណាបើសិននេះណាបើសិនជាកូន3នាក់ក្នុងកូនណាមួយក្នុងចំណោម3នាក់ហ្នឹងជាកូនខ្យល់ព្យុះជាកូនទឹកចំនួនណាធ្វើឲ្យបងស្រីពិបាកចិត្តណាបើមិនបងស្រីនិយាយថាបងអើយបើឯងមកយកខ្ញុំទៅផងខ្ញុំពិបាកណាស់នេះវាធ្វើបាបខ្ញុំអានោះវាធ្វើបាបខ្ញុំខ្ញុំលែងចង់រស់ហើយបងឯងមកយកខ្ញុំទៅផងមែនទេខ្ញុំជឿអញ្ចឹងឯងបងមិនថាអញ្ចឹងឥឡូវហ្នឹងមែនអត់ប៉ុន្តែបើសិនជាកូននឹងសិតតែជាកូនអុកស៊ីហ្សែនកូននឹងជាកូនទឹកសើមមែនណាបងអើយបងកូនយើង3នាក់វាមិនដែលធ្វើអីឲ្យខ្ញុំពិបាកចិត្តវាជួយខ្ញុំវាដឹងខុសដឹងត្រូវចេះមួយចេះពីរកូនយើងរៀនជាប់លេខ1កូនយើងបានសរសើរគ្រូគេផ្ញើបានសរសើរមកឲ្យចេះមួយចេះពីរបងឯងកុំពិបាកចិត្តបងឯងស្លាប់ទៅស្លាប់ឲ្យបិទភ្នែកឲ្យចិត្តទៅកូនយើងមិនដែលធ្វើបាបខ្ញុំទេកូនយើងចេះមែនអត់ជឿថាបងស្រីនិយាយអញ្ចឹងហ៎ប៉ុន្តែបើកូនធ្វើបាបវិញបងអើយបងឯងមកយកខ្ញុំមកឆាប់ទៅខ្ញុំអាយះមិនទូងប់ឥឡូវហើយអាហ្នឹងបើខ្យល់ព្យុះអីហ្នឹងទឹកជំនន់ណាណាកូនអញ្ចឹងណាមែនទេមែនទេអបានហើយញោមមួយម៉ោងហើយពធទេសនាថ្ងៃហ្នឹងគឺអាត្មាផ្ដោតសំខាន់ទៅលើកូនបងស្រីហើយក៏ដូចជាកូនទាំងអស់ដែលស្ដាប់លើពេលហ្នឹងដែរសូមព្យាយាមធ្វើខ្លួនជាមនុស្សជាកូនទឹកសន្សើមព្យាយាមធ្វើខ្លួនជាកូនខ្យល់អុកស៊ីហ្សែនបានជាទីពឹងពំនាក់អាស្រ័យរបស់អ្នកចិត្តខាងបានជាទីពឹងពំនាក់អាស្រ័យរបស់ឪពុករបស់ម្ដាយបានជាទីពឹងពំនាក់របស់អ្នកចិត្តខាងផងបានជាទីពឹងពំនាក់របស់ជីដូនជីតាយើងផងអនុមោទនា
បន្តអំពីស្ដាប់ធម៌នឹងទៅសូមឲ្យញាតិញោមទាំងអស់គ្នាបានកូនមកបានចៅមកសិតតែជាកូនសិតតែជាចៅទឹកសន្សើមអុកស៊ីហ្សែនបានជាទីពឹងរបស់ញោមទាំងអស់គ្នាអនុមោទនីបន្តទេសនាខ្ញុំកណ្ដាលអាត្មាលើកឡើងមកប៉ុណ្ណេះមានការលើកខ្វះប្រើប្រាស់ពាក្យពេចន៍លេខមិនគប្បីយ៉ាងណាសូមអធិស្ឋានអភ័យទោសសូមអទិគុសលផលបុណ្យទាំងអស់នេះឲ្យទៅជូនទៅដល់លោកគ្រូសោមសម្បត្តិដែលបានលាចាកលោកនេះទៅកាន់លោកខាងមុខហើយគោរព7ថ្ងៃដោយអានុភាពនៃធម្មទានក្តីអមីសទានក្តីជួយចិត្តយងសណ្ដោងដំដងញាណខណ្ឌលោកគ្រូសោមសម្បត្តិបានទៅដាក់ក្នុងសុគតិភពរួចផុតចាកទុកបើលោកបានរួចផុតចាកទុកហើយក៏ភ្លេចឡើយងាកក្រោយពោសັບសាតការដល់បងស្រីដល់ញោមប្រុសញោមស្រីញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាបានជួបប្រទះតែនឹងសេចក្តីសុខនិងសេចក្តីចម្រើនរកទទួលទានមានបានដាក់ចុះដោះឡើងតាមដៃធ្វើដំណើរទៅណាទាំងយប់ទាំងថ្ងៃបានជួបតែសុខសុវត្ថិភាពគ្រប់តិនទិវារាត្រីកំបីអខានឡើយអនុមោទនីដែលអានិភាពនៃធម្មទានញោមញាតិទាំងអស់គ្នាកើតជាណានាឲ្យមានតម្រេះដូចជានាងអមរាមានបញ្ញាដូចជាព្រះមហោសុតចាក់ធ្លុះមុំមុតដូចជាព្រះមុគលានត្រង់ពាក្យមិនចេះនិងពាក្យថាគ្មានកំបីកើតមានដល់ញាតិញោមទាំងអស់គ្នាឡើយណាអនុមោទនីកាជាតិណានាជួបតែនឹងព្រះច្បាស់តែនឹងពធសុខភាពល្អរួចផុតចាក់ទុកអាយុវែងទាំងអស់គ្នាអនុមោទនីបទទេសនាខ្ញុំកណ្ដាលអាត្មាសម្ដែងមកប៉ុណ្ណេះសំតាមពេលវេលាអេវ៉ាំង